វីដេអូនេះផ្ញើជូនជាពិសេសសម្រាប់បងបងម្ចាស់អាជីវកម្មដែលកំពុងតែស្វែងរក shop ដែលមានទីតាំងល្អទំហំធំទូលាយដើម្បីបើកអាជីវកម្មតោះទៅទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាបងបង shop នេះគឺមានទំហំធំទំហំ7គុណនឹង23ធំទូលាយងាយស្រួលសម្រាប់បងបងបើកអាជីវកម្មដូចជា mart pharmacy ឬក៏ជា kid playground ឬក៏ជាកន្លែងលេងកីឡាលក្ខណៈបែប indoor ឬក៏ជាអាជីវកម្មផ្សេងៗហើយនៅទីធ្លាខាងក្រោយគឺយើងនៅសល់ទំហំប្រហែលជា1ម៉ែត្រជាងរីឯទីធ្លាសម្រាប់ចតម៉ូតូឬក៏ឡានគឺយើងអាចចតនៅខាងមុខ shop បានទីធ្លាធំទូលាយហើយអ្វីដែលងាយស្រួលគឺយើងមានសន្តិសុខយាមខាងមុខច្រកចូលបុរី24ម៉ោងសម្រាប់ shop នេះគឺយើងមានទីធ្លាអង្គុយលេងនៅខាងក្រៅ shop ដែលមានទីធ្លាធំទូលាយល្មមសម្រាប់បងបងដែលកំពុងតែទស្សនាវីដេអូមួយនេះតើបងបងគិតថា shop មួយនេះយើងគួរបើកអាជីវកម្មអ្វីដែរសូមជួយ comment ម្នាក់មួយសម្រាប់បងបងដែលចាប់អារម្មណ៍ចង់ដឹងព័ត៌មានបន្ថែមក៏ដូចជាតម្លៃជួលបងបងអាចតាក់ទងមកក្រុមការងារយើងខ្ញុំតាមរយៈលេខខាងក្រោម។